នារសៀលថ្ងៃទី24ខែសីហាឆ្នាំ2019មន្ទីរវប្បធម៌នៅវិចិត្រសិល្បៈខេត្តពោធិ៍សាត់បានបិទកម្មវិធីមហោស្រពសិល្បៈចម្រៀងខ្មែរជាសកលថ្នាក់ខេត្តលើកទី5ស្ថិតក្រោមអធិបតីភាពលោកស្រីម៉ែនផូលីអភិបាលរងខេត្តតំណាងឯដំអៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីលោកស្រីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តលោកស្រីគណៈកម្មការបេក្ខជនបេក្ខនារីបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើនកកនៅលើបរិយាវប្បធម៌កោះសំពៅមាសលោកស្រីម៉ែនផូលីអភិបាលរងខេត្តតំណាងឯកឧត្តមតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថានៅក្នុងឱកាសដ៏មហាប្រសើរនេះលោកស្រីបានសម្ដែងនូវការអបអរសាទរនិងសោមនស្សរីករាយក្រៃលែងចំពោះប្អូនប្អូនក្មួយក្មួយជាបេក្ខជនបេក្ខនារីក្នុងខេត្តពោធិ៍សាត់យើងដែលស្រឡាញ់គាំទ្រនិងចូលរួមដាក់ពាក្យប្រឡងចម្រៀងខ្មែរបុរាណសម័យថ្នាក់ខេត្តក្នុងមូលដ្ឋានខេត្តពោធិ៍សាត់របស់យើងជាពិសេសចំពោះក្មួយក្មួយទទួលបានជ័យលាភីទាំងអស់ដែលពោពេញទៅដោយសមត្ថភាពនិងបានទទួលលទ្ធផលល្អប្រសើរជាទីពេញចិត្តនិងមោទនភាពក្រៃលែងលោកស្រីបានមានប្រសាសន៍បន្តទៀតថាជាលទ្ធផលដោយដែលអនុគណៈកម្មការបច្ចេកទេសនិងដាក់ពិន្ទុបានប្រកាសមុននេះយើងបានសម្រិតសម្រាំងប្រកបដោយភាពប៉ិនប្រសប់ច្បាស់លាស់រហូតទទួលបាននៅបេក្ខជនបេក្ខនារីសរុប9រូបអ្នកដែលទទួលបានជ័យលាភីលេខ1ប្រចាំខេត្តពោធិ៍សាត់របស់យើងមានចំនួន4រូបផ្នែកចម្រៀងសម័យ2រូបចំណាត់ថ្នាក់លេខ1កញ្ញានប់ចាន់នីមកពីស្រុកភ្នំក្រវ៉ាញនិងលោកយឹមយូសុសមកពីស្រុកកណ្ដៀងនិងផ្នែកចម្រៀងបុរាណ2រូបចំណាត់ថ្នាក់លេខ1លោកស្រីឈៀងសុកលីនិងលោកប៉ាល់សុខុមមកពីស្រុកបាកានដើម្បីត្រៀមទៅប្រឡងប្រជែងថ្នាក់ជាតិនៅរាជធានីភ្នំពេញនាថ្ងៃទី16ខែតុលាឆ្នាំ2019ខាងមុខនេះក្នុងឱកាសនោះលោកឡាយភេងលីប្រធានមតិវប្បធម៌នៅវិចិត្រសិល្បៈខេត្តបានផ្ដល់បទសម្ភាសន៍ដល់ទូរទស្សន៍ជាតិខេត្តពោធិ៍សាត់អំពីគោលបំណងដែលបង្កើតកម្មវិធីនេះឡើងនិងការបដិញ្ញាចិត្តរបស់បេក្ខជនបេក្ខនារីយ៉ាងដូចនេះថាជំរាបសួរដល់ទូរទស្សន៍តតកទូរទស្សន៍ CNC ដែលបានចំណាយពេលវេលាសម្ភាសន៍ក្នុងកម្មវិធីមហោស្រពចម្រៀងសកលលើកទី5ខេត្តពោធិ៍សាត់នៅបរិយាកោះសំពើមាសដោយបានការឧបត្ថម្ភពីឯកឧត្តមអភិបាលម៉ៅតនិននិងលោកជំទាវហ៊ុនយ៉ាន់ធីដោយកម្មវិធីនេះបានរលូនហើយនឹងសូមដឹងថាគោលបំណងដែលមន្ទីរវប្បធម៌និងវិចិត្រសិល្បៈនឹងរៀបចំមហោស្រពចម្រៀងសកលលើកទី5នេះដោយមានគោលបំណងចង់ឲ្យយុវជនជំនាន់ក្រោយដែលយើងស្គាល់តម្លៃរបស់មរតកវប្បធម៌របស់ខ្មែរយើងពិតជានៅទសវត្សរ៍ទី50 70គឺជាមរតកសំនៀងរបស់ខ្មែរយើងពិតប្រាកដមិនកលៃយករបស់គេនោះទេអញ្ចឹងសូមឲ្យបេក្ខជនបេក្ខនារីដែលបានជ័យលាភីលេខ1ថ្នាក់ខេត្តហើយនឹងរៀបត្រៀមប្រកួតប្រជែងនៅថ្នាក់ជាតិសូមឲ្យទទួលយកកិត្តិយសមកខេត្តពោធិ៍សាត់យើងហើយនឹងសូមឲ្យបេក្ខជនបេក្ខនារីដែលបានជ័យលាភីលេខ1លេខ2ហើយត្រៀមទៅថ្នាក់ជាតិនោះសូមឲ្យបេក្ខជនបេក្ខនារីនឹងត្រៀមថែរក្សាសុខភាពនិងសំនៀងដើម្បីបន្តទៅជោគជ័យពានរង្វាន់មកថ្នាក់ជាតិយើងកិត្តិយសឲ្យខេត្តយើងខេត្តពោធិ៍សាត់របស់យើងបាទការជ្រើសរើសជុំទី1សរុបទាំងអស់27នាក់ជម្រើសចុងក្រោយនេះរើសបាន7នាក់សរុបទាំងបេក្ខជនបេក្ខនារីទាំងបុរាណសម័យឥឡូវនេះជម្រើសបានយកទៅថ្នាក់ជាតិជ័យលាភីលេខ1ផ្នែក
ចម្រៀងសម័យចំនួនបរោះមួយរូបស្ត្រីមួយរូបហើយក៏យកទៅថ្នាក់ជាតិបុរាណបរោះមួយរូបស្ត្រីមួយរូបដើម្បីចូលរួមប្រឡងមហោស្រពនៅថ្ងៃទី26នៅខែតុលាឆ្នាំ2019ខាងមុខនេះបាទប្រឡងចម្រៀងដែលសង្ឃឹមថាបេក្ខជនបេក្ខនារីដែលឆ្នើមឆ្នើមដែលត្រៀមទៅថ្នាក់ជាតិដើម្បីទទួលយកពានរង្វាន់នៅថ្នាក់ជាតិនេះខ្ញុំសង្ឃឹមថាបេក្ខជនបេក្ខនារីនឹងឆ្នើមឆ្នើមនេះទទួលបានពានរង្វាន់និងជោគជ័យយកមកខេត្តពោធិ៍សាត់យើងវិញដូចជាបេក្ខជនមុនដែលបានទទួលជោគជ័យពីឆ្នាំកន្លងមកនេះដែរបាទឈ្មោះប៉ាល់សុខុមបាទទួលចំណាត់ថ្នាក់លេខ1ផ្នែកចម្រៀងបុរាណផ្នែកយីកេរំភើបបាទពីពុះអីគិតថាតស៊ូយូរហើយអញ្ចឹងខ្ញុំចំណាត់ថ្នាក់នេះគឺខ្ញុំទទួលបានដោយសមត្ថភាពរបស់ខ្ញុំហើយខ្ញុំនឹងប្រឹងប្រែងទៅប្រកួតនៅថ្នាក់ជាតិវឹកហាត់យ៉ាងណាដើម្បីទៅដណ្ដើមយកជ័យលាភីជូនខ្លួនឯងគ្រួសារនិងខេត្តទាំងមូលបាទបាទអរគុណបាទ